ការពិព្រឹកថ្ងៃទី10ខែមករាឆ្នាំ2026ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យយាងសួរសុខទុក្ខវរៈកងទ័ពសមរភូមិជួរមុខដើរកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យព្រះកេតុមាលាចំណុចមួយគួរឲ្យកត់សម្គាល់នោះគឺព្រះរាជកាយវិការដើរបង្ហាញពីព្រះរាជហឫទ័យប្រកបដោយព្រះរាជទសពិធរាជធម៌ចំពោះវីរៈកងទ័ពកម្ពុជាដែលបានយកជីវិតការពារជាតិនិងប្រជាជនក្នុងព្រះភ័ក្ត្រស្រងោតស្រងាត់ព្រះអង្គបានយកព្រះហស្ថទៅអង្អើលថ្នមប្រកបដោយក្តីមេត្តាលើខ្នងរបស់យោធិនរបួសម្នាក់ដើរកំពុងលង់លក់ក្នុងទំនេរដោយសារឥទ្ធិពលឱសថហើយមិនបានដឹងថាព្រះមហាក្សត្រកំពុងអង្គុងនៅពីក្រោយនោះឡើយសូមលោកនាងទស្សនាវីដេអូដូចតទៅ